ទាហានអ៊ុយក្រែនម្នាក់ចង់បានសាវីទៅជួយប្រយុទ្ធដើម្បីការពារទឹកដីទាហានអ៊ុយក្រែនចង់បានគ្រូបង្វឹករបស់ក្រុមបាសេឡូណាគឺលោកសាវីហេណេដេសមកជួយប្រយុទ្ធការពារទឹកដីដែលត្រូវបានឈ្លានពានដោយមហាអំណាចរុស្ស៊ីរាប់ចាប់តាំងពីការឈ្លានពានរបស់មហាអំណាចរុស្ស៊ីនៅក្នុងខែកុម្ភៈឆ្នាំនេះបរិះនិងស្ត្រីជាជនជាតិអ៊ុយក្រែនកំពុងតស៊ូប្រយុទ្ធដើម្បីជីវិតនិងសេរីភាពក៏ដូចជាការពារទឹកដីរបស់ពួកគេប្រឆាំងទៅនឹងរុស្ស៊ីដែលចង់ត្របាក់យកទឹកដីប្រជាជនអ៊ុយក្រែនបន្តបង្ហាញពីភាពក្លាហាននិងឆន្ទៈពួកគឺមិនរាថយដើម្បីការពារជាតិសាសន៍របស់ខ្លួនខណៈដែលជារៀងរាល់ថ្ងៃមានមនុស្សស្លាប់រាប់រយនាក់និងទីក្រុងជាច្រើននៅក្នុងប្រទេសអ៊ុយក្រែនត្រូវបានបំផ្លាញរៀបដល់ដីថ្មីៗនេះទីហានឆាត់យងម្នាក់ដែលស្ថិតនៅក្នុងចំណោមទីហានអ៊ុយក្រែនដ៏ក្លាហានដែលកំពុងចូលរួមប្រយុទ្ធការពារប្រទេសអ៊ុយក្រែននៅក្នុងតំបន់ Cushion ហើយគាត់ក៏ជាអ្នកគ្រប់គ្រងដ៏ធំរបស់ក្រុមបាសេឡូណាផងដែរបើតាមការសម្ភាសន៍ជាមួយនឹងសារព័ត៌មានមួយនៅលើប្រធានបទជាច្រើនទីហានឆាត់យងឈ្មោះ Max ក៏បានស្នើសុំអ្នកគ្រប់គ្រងបាសាសម្រាប់ជំនួយដល់ពួកគេផងដែរជាមួយគ្នានេះផងដែរទីហានរូបនេះក៏បាននិយាយបែបវិស័យផងថាសាវីនឹងខ្លាចជាអ្នកបាញ់គ្រប់កំភ្លើងដកអាចារ្យនៅក្នុងនាមជាកីឡាករម្នាក់គាត់ត្រូវបានគេស្គាល់សម្រាប់ការពារដ៏ល្អរបស់គាត់ខ្ញុំគិតថាក្នុងភាពត្រឹមត្រូវនឹងចាក់ខុសវិស័យរបស់គាត់នឹងខ្លាចជាអ្នកជំនាញដ៏មានប្រយោជន៍នៅក្នុងយុទ្ធាកីឡាករអភពដែលលេងល្អតែមិនបានឈ្នះពានរង្វាន់ Ballon d'Or បេនស៊ីម៉ាបានក្លាយជាម្ចាស់ពានរង្វាន់ Ballon d'Or ប្រចាំឆ្នាំក្រោយពីបង្កើនកំណត់ត្រាដ៏អស្ចារ្យកាលពីរដូវកាលមុនកីឡាករសញ្ជាតិបារាំងរូបនេះសុទ្ធបញ្ចូលទីបានរហូតដល់ទៅ44គ្រាប់ពីការបង្ហាញខ្លួន46ប្រកួតនៅក្នុងការប្រកួតទាំងអស់កាលពីរដូវកាលមុនដោយបានរួមចំណែកអាស៊ី15លើកខណៈដែល Real Madrid បានគ្រងតំណែងជើងឯកអេស្ប៉ាញ La Liga និងជើងឯកទ្វីបអឺរ៉ុប UEFA Champions League ហើយមតិមួយចំនួនក៏បាននិយាយថាបេនស៊ីម៉ាហាក់បីដូចជាមានសំណាងជាងកីឡាករដទៃទៀតចំពេលដែល Cristiano Ronaldo និងអានលម៉ាស៊ីអស់អតិពលខ្លួននៅក្នុងពានរង្វាន់បុគ្គលមួយនេះជាមួយគ្នានេះផងដែរ Football Transfer ក៏បានបង្ហាញខ្សែប្រយុទ្ធឆ្នាំមួយចំនួនដែលមានឱកាសឈ្នះពានរង្វាន់បាល់មារបើទោះបីជាពួកគេបានចាត់ទុកថាគឺជាកីឡាករល្អជាងបេនស៊ីម៉ាក៏ដោយក្នុងនោះទីមួយ Thierry Henry អតីតកីឡាករសញ្ជាតិបារាំងរូបនេះត្រូវបានគេចាត់ទុកថាគឺជាខ្សែប្រយុទ្ធល្អបំផុតដែលមិនធ្លាប់មាននៅក្នុងក្របខ័ណ្ឌ Premier League Henry ស្ថិតនៅក្នុងលំដាប់ទី7នៅក្នុងបញ្ជីអ្នកសិតបញ្ចូលទីច្រើនជាងគេគ្រប់ពេលវេលានៅលីគកំពូលរបស់អង់គ្លេសជាមួយនឹងគ្រាប់បាល់175គ្រាប់សម្រាប់ក្រុមកំភ្លើងArsenal ទី2 Robert Lewandowski បានជួយក្រុមបាយុនមនិចឈ្នះពានរង្វាន់ Bundesliga DFB Cup DFL Super Cup Champions League UEFA Super Cup និង FIFA Club World Cup នៅក្នុងឆ្នាំ2020ហើយ Lewandowski គឺជាអ្នកសុទ្ធបញ្ចូលទីច្រើនជាងគេនៅក្នុងទ្វីបអឺរ៉ុបផងដែរ Lewandowski រកបានរហូតដល់ទៅ55គ្រាប់ពីការបង្ហាញខ្លួន47ប្រកួតរួមទាំងអាស៊ី10ដងនៅក្នុងឆ្នាំ2020ក៏ប៉ុន្តែពានរង្វាន់មួយនេះត្រូវបានលុបចោលទៅវិញដោយសារតែជំងឺរាតត្បាត COVID-19 ទី3គឺ Luis Suarez រដូវកាលដ៏ល្អបំផុតរបស់ Luis Suarez គឺនៅក្នុងឆ្នាំ2015-2016ដោយរូបគេសុទ្ធបញ្ចូលទីបាន40គ្រាប់និងអាស៊ី19ដងខណៈដែលក្រុមបាសេឡូណាបានឈ្នះពានរង្វាន់ La Liga នៅក្នុងរដូវកាលនោះបើទោះបីជាមានកំណត់ត្រាដ៏អស្ចារ្យយ៉ាងណាក៏ដោយខ្សែប្រយុទ្ធសញ្ជាតិអ៊ុយរ៉ាហ្គាយរូបនេះគ្មានសំណាងបានឈ្នះពានរង្វាន់ Ballon d'Or នោះទេដោយនៅក្នុងឆ្នាំនោះគឺបានទៅលើ Cristiano Ronaldo ទី4 Zlatan Ibrahimovic Zlatan គឺជាកីឡាករដ៏អស្ចារ្យបំផុតមួយរូបដោយសុទ្ធបញ្ចូលទីបានច្រើនជាង500គ្រាប់នៅក្នុងរយៈពេល4ទសវត្សមកនេះដែលលេងឲ្យក្រុមយកជាច្រើននៅក្នុងពិភពលោកដូចជា Juventus AC Milan Inter Milan BarcelonaPSG Manchester United Ajax Amsterdam ខណៈដែលបច្ចុប្បន្នគេបានវិលទៅចូលរួមជាមួយនឹងក្រុម AC Milan ក៏ប៉ុន្តែដោយ Luis Suarez ផងដែរកីឡាករកំឡុងយករូបនេះរីកចម្រើនចំសម័យ Lionel Messi និង Cristiano Ronaldo ដូច្នេះឱកាសឈ្នះពានរង្វាន់បុគ្គលដ៏មានសក្តានុពល Ballon d'Or មួយនេះគឺ Zlatan គ្មានសំណាងអាចអស់បានដូចជា Benzema នោះទេទី5 Wayne Rooney ចំណែកឯរឿងរ៉ាវរបស់ Wayne Rooney ក៏មិនខុសពីកីឡាករប៉ុន្មានអ្នកកន្លងទៅផងដែរនៅក្នុងអាជីពដ៏ជោគជ័យ
របស់វ៉ាន់រូនីក៏ស្ថិតនៅក្នុងពេលវេលាតែមួយជាមួយនឹងលីអាណាលម៉ាស៊ីនិងគ្រីស្ទីណូរ៉ូណាល់ដូដែលកំពុងឡើងចេញខ្លាំងដូចគ្នាលើកាលដ៏ល្អបំផុតរបស់រូនីសម្រាប់ក្រុមម៉ាន់យូគឺនៅក្នុងរដូវកាល 2011-2012 នៅពេលដែលគាត់បានសុទ្ធបញ្ចូលទី35គ្រាប់និងអាស៊ីស9ដងពីការបង្ហាញខ្លួន43ប្រកួតរូនីក៏កំពុងកាន់កាប់កំណត់ត្រាសុទ្ធបញ្ចូលទីច្រើនបំផុតសម្រាប់ក្លឹបនៅក្នុងប្រទេសអង់គ្លេស Manchester United ផងដែរមេធំរបស់ AC Milan កំពុងចរចាយកកីឡាករ Chelsea ពីរនាក់នាយកប្រតិបត្តិក្លឹប AC Milan ថ្មីៗនេះត្រូវបានប្រភពនៅក្នុងប្រទេសអ៊ីតាលីបានរាយការណ៍ថាបានទៅជួបផ្ទាល់ជាមួយនឹងអ្នកតំណាងរបស់តារាឆ្នាំរបស់ក្រុមតូចភី Chelsea ពីររូបដើម្បីពិភាក្សាទៅលើការផ្ទេរដែលអាចទៅរួចមួយនៅលើទីផ្សារដោះកីឡាករបើកដំណើរការឡើងវិញជាស្ដែងកីឡាករដែលក្រុម AC Milan ចង់បាននាំចូលទៅកាន់ក្រុមរបស់គេនោះគឺខ្សែប្រយោជន៍ Amado Procha និងខ្សែបម្រើ Hakim Ziyech ខណៈដែលកីឡាករទាំងពីររូបនេះហាក់បីដូចជាមិនទទួលបានការធានាចំពោះការចូលលេងនៅក្នុងជម្រើសនៅមួយអ្នកដំបូងរបស់ខ្លួននៅក្នុងក្រុមតូឃីឆាស៊ីនោះឡើយបើទោះបីជាលោក Graham Potter បានចូលកាន់តំណែងជាអ្នកចាត់ការទូទៅថ្មីក៏ដោយយ៉ាងណាមិញបើយើងទៅតាមការចុះផ្សាយពី Casio Mercato បានអះអាងថានាយកក្លឹបនៅក្នុងក្របខ័ណ្ឌ Serie A កាលពីពេលថ្មីៗនេះបានជួបជាមួយនឹងអ្នកតំណាងរបស់ Ziyech បន្ទាប់ពីខ្សែបម្រើសញ្ជាតិ Maroc រួមនេះធ្លាប់បានផ្សារភ្ជាប់ទំនាក់ទំនងរួចម្ដងមកហើយកាលពីអំឡុងទីផ្សារដោះកីឡាករត្រដឹកដើរកន្លងទៅទន្ទឹមនឹងនេះផងដែរភាគីខាងក្លឹបអ៊ីតាលីក៏បានជួបជាមួយនឹងទីភ្នាក់ងាររបស់ប្រជាផងដែរនៅដើមសប្តាហ៍នេះគួរឲ្យដឹងផងថាទីផ្សារដោះកីឡាករគឺមិនទាន់បើកដំណើរការឡើងវិញនោះទេខណៈដែលការជួបនេះគឺគ្រាន់តែជាការពិភាក្សាបឋមតែប៉ុណ្ណោះស្របពេលដែលមីឡានបានយល់ឃើញថាប្រជាគឺជាជម្រើសដ៏ស័ក្តិសមបំផុតសម្រាប់មកជំនួសដំណែងរយៈពេលវែងរបស់ខ្សែប្រយុទ្ធចាស់វស្សាស្លាតាន់អ៊ីប្រាហ៊ីម៉ូវិចនិងស៊ីរូតគួរជម្រាបផងថាប្រជាទើបតែបានចុះកុងត្រាថ្មីរយៈពេលវែងមួយជាមួយនឹងក្រុមតូឃីឆែលស៊ីកាលពីខែកញ្ញាកន្លងទៅហើយវានឹងដំណើរការរហូតដល់ឆ្នាំ2028ឯណោះកាន់តេនឹងមិនបានលេង World Cup នោះទេខ្សែបម្រើរបស់ក្រុមតូឃី Chelsea គឺ Angelo Conte នឹងខកខានការចូលរួមព្រឹត្តិការណ៍ FIFA World Cup នៅក្នុងប្រទេសកាតាបន្ទាប់ពីបានវាកានរបួសសរសៃពួរកីឡាករវ័យ31ឆ្នាំរូបនេះបានរងរបួសអំឡុងពេលការប្រកួតដែល Chelsea ស្មើគ្នាពីទល់នឹងពីទល់ជាមួយនឹងក្រុម Spurs កាលពីថ្ងៃទី14ខែសីហានៅក្នុងសេចក្តីប្រកាសរបស់ក្រុមតូឃី Chelsea បានបញ្ជាក់ថាកាន់តេនឹងត្រូវអវត្តមានពីទីលានរយៈពេល4ខែគ្រូបង្គោលរបស់ក្រុមតូឃី Chelsea Graham Potter បាននិយាយមុនពេលក្រុមរបស់លោកត្រូវប្រកួតទល់ជាមួយនឹងក្រុម Aston Villa កាលពីចុងសប្តាហ៍កន្លងទៅថាកាន់តេប្រជុំទៅនឹងការខកខានសម្រាប់ការព្យាយាមបង្កើនកាយសម្បទាឲ្យប្រសើរឡើងវិញគួរបញ្ជាក់ផងថាកាន់តេបានចូលរួមជាមួយនឹងក្រុមជម្រើសជាតិបារាំងបានឈ្នះជើងឯក World Cup កាលពីឆ្នាំ2018ក៏ប៉ុន្តែគេមិនមានវត្តមានសម្រាប់ការចូលរួមនៅក្នុងប្រទេសកាតានីចុងខែវិច្ឆិកាខាងមុខនេះនោះទេកីឡាករ5នាក់ដែលធ្លាប់បានឈ្នះពានរង្វាន់ Champions League World Cup និង Ballon d'Or នៅក្នុងអាជីពជាកីឡាករបាល់ទាត់បើសួរថាតើពានរង្វាន់ឯកតាជនណាដែលមានតម្លៃបំផុតនៅក្នុងចិត្តរបស់ពួកគេចម្លើយគឺពិតណាស់គឺពានរង្វាន់ Ballon d'Or វាពិតជាពានផ្ដល់ឲ្យកីឡាករដែលបង្ហាញទម្រង់លេងល្អបំផុតប្រចាំឆ្នាំហើយថ្មីៗនេះ Karim Benzema ទៅតែក្លាយជាម្ចាស់ពានប្រចាំឆ្នាំ2022ទោះបីជាយ៉ាងណាក៏ដោយបើបូកទៅជាមួយនឹងពានរង្វាន់ធំពីរផ្សេងទៀតជាសមិទ្ធផលរួមជាមួយនឹងក្រុមជម្រើសជាតិក៏ដូចជាក្លឹបមាន UEFA Champions League និង FIFA World Cup ក៏មិនប្រកាសថាមានតារាឆ្នាំច្រើនឈ្នះផងដែរដែលអាចសម្រាប់វាបានព្រមទាំងបីនៅក្នុងអាជីពជាកីឡាករបាល់ទាត់កុំថាឡើយពេលេគ្រីស្ទីណូរ៉ូណាល់ដូនិងលីអានែលម៉ាស៊ីសូម្បីតែឌីហ្គោម៉ារ៉ាដូណាក៏មិនទាន់អាចធ្វើបានផងដែរត្បិតបើនេះទាំង4មានឈ្មោះជាកីឡាករល្អបំផុតគ្រប់ពេលវេលាពីរចំនួន1ទៅចំនួន1ក៏ពិតមែនទីទៅវិញមានតែកីឡាករ5រូបតែប៉ុណ្ណោះដែលបានឈ្នះពានរង្វាន់មួយនេះទី5ប៉ាប្លូរ៉ូស៊ីបានឈ្នះពានរង្វាន់ Champions League នៅក្នុងឆ្នាំ1984រួចឈ្នះពានរង្វាន់ World Cup និង Ballon d'Or នៅក្នុងឆ្នាំ1984
1982ទី4រីវ៉ាល់ដូបានឈ្នះពានរង្វាន់ Champions League នៅក្នុងឆ្នាំ2003ហើយគេក៏បានឈ្នះពានរង្វាន់ World Cup នៅក្នុងឆ្នាំ2002និងពានរង្វាន់ Ballon d'Or នៅក្នុងឆ្នាំ1999ទី3រីកាដូកាកាឈ្នះពានរង្វាន់ Champions League ជាមួយនឹងក្រុម AC Milan និងពានរង្វាន់ Ballon d'Or នៅក្នុងឆ្នាំ2007ហើយក៏បានឈ្នះពានរង្វាន់ World Cup នៅក្នុងឆ្នាំ2002ជាមួយនឹងជម្រើសជាតិ Brazil ទី2 Zinedine Zidane ឈ្នះពានរង្វាន់ World Cup និង Ballon d'Or នៅក្នុងឆ្នាំ1998និងបានឈ្នះពានរង្វាន់ Champions League នៅក្នុងឆ្នាំ2002ចុងក្រោយគេនោះគឺ Ronaldinho បានឈ្នះពានរង្វាន់ World Cup នៅក្នុងឆ្នាំ2002ជាមួយនឹងជម្រើសជាតិ Samba Brazil ហើយក៏បានឈ្នះពានរង្វាន់ Champions League និង Ballon d'Or នៅក្នុងឆ្នាំ2005ជាមួយនឹងក្រុម Barcelona អាពីរ៉េសធ្វើឲ្យ Mbappé ឈឺចិត្តណាស់ទៅរវាង Florentino Perez និង Kylian Mbappé បើយើងថយទៅរាប់រយៈពេល1ឆ្នាំមុនគឺបានផ្ញើពាក្យសម្ដីសរសើរគ្នាទៅវិញទៅមកដល់គួរឲ្យចាប់អារម្មណ៍ដល់ពីតែកីឡាករសញ្ជាតិបារាំងសម្រាប់ការទៅជាផ្លូវការទៅកាន់ក្លឹបយក្សនៅក្នុងប្រទេសអេស្ប៉ាញ Real Madrid ទៅហើយតែចុងក្រោយក៏ជ្រើសរើសយកការបន្តនៅជាមួយនឹងក្រុមអាណាព្យាបាល PSG អមទៅនឹងកុងត្រាថ្មីមានសពលភាពដល់ចុងខែមិថុនា2025រហូតដល់ពេលចុងក្រោយនេះការលើកឡើងក៏ផ្ទុយស្រឡះពីសំមួយដងប្រធានក្លឹប Real Madrid គឺលោក Florentino Perez ហាក់បីដូចជាមិនមានការខ្វល់ខ្វាយអ្វីទៀតនោះទេហើយថែមទាំងសរសើរក្រពេចដែលមាននៅក្នុងក្លឹបទៀតផងជាជាងការនិយាយវិជ្ជមានពីកីឡាករសញ្ជាតិបារាំងដូចមុននៅក្នុងព្រឹត្តិការណ៍ប្រកាសពានរង្វាន់ Ballon d'Or កាលពីពេលកន្លងទៅលោក Florentino Perez ក៏បាននិយាយប្រាប់ទៅកាន់ RMC Sport ច្បាស់ថាទេអត់ទេខ្ញុំអត់មានអ្វីពាក់ព័ន្ធទៅនឹងរឿង Mbappé ទៀតឡើយដោយខ្ញុំហាក់បីដូចជាធុញទ្រាន់ទៅនឹងរឿងអស់ទាំងនេះខ្លាំងណាស់ហើយថែមទាំងមិនបានអានឬតាមដានអ្វីទាំងអស់ទៀតផងព្រោះឥឡូវនេះយើងមានអនាគតរបស់យើងទៅហើយគឺ Vinicius Jr និង Rodrigo Dalcia តារាឆ្នាំពិតប្រាកដយើងខ្ញុំក៏បានមើលឃើញពួកគេគឺជាម្ចាស់ពានរង្វាន់ Ballon d'Or នាថ្ងៃអនាគតផងដែរគួរឲ្យនឹងផុសថាចំណាត់ថ្នាក់ពានរង្វាន់ Ballon d'Or សម្រាប់កីឡាករសញ្ជាតិ Brazil Vinicius Jr គឺឈរនៅក្នុងចំណាត់ថ្នាក់ទី8ប៉ុនរបស់ Icardi រកបានអ្នកថ្មីចំនួនហើយក្រោយចៃផ្លូវគ្នាជាមួយនឹងតារាបាល់ទាត់ Muro Icardi ភ្នាកីឡាផ្ទាល់របស់កីឡាកររូបនេះនឹងជាដៃគូស្នេហាគឺនាងវ៉ាន់ដាណារ៉ាត្រូវបានគេប្រទះឃើញលួចមានទំនាក់ទំនងស្នេហាជាមួយនឹងតារារ៉េប El Gante អតីតមេត្រីរបស់កីឡាបាល់ទាត់ Maxi Lopez រូបនេះគឺត្រូវបានបង្ហាញរូបភាពថើបគ្នាជាមួយនឹងតារារ៉េប Argentine វ័យ22ឆ្នាំកាលពីពេលថ្មីថ្មីនេះអ្នកដែលមានទំនាក់ទំនងជិតស្និទ្ធរបស់ពួកគេបានក៏សង្កល់ពីទំនាក់ទំនងស្អិតរមួតមួយរវាងអ្នកទាំងពីរហើយវ៉ាន់ដាបានចូលរួមសម្ដែងវីដេអូចម្រៀងរបស់ El Gante ផងដែរដែលមានចំណងជើងថា El Timo Romantico